ផ្លែឈើស្រស់របស់កម្ពុជាយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាផលិតផលកែច្នៃដែលផលិតចេញពីផ្លែឈើស្រស់របស់ប្រជាកសិករខ្មែរមានដូចជាផ្លែមៀនប៉ៃលិនផ្លែស្វាយផ្លែម្នាស់និងផ្លែឈើផ្សេងៗជាច្រើនមុខទៀតត្រូវបានទទួលស្គាល់និងមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរព្រោះការកែច្នៃផ្លែឈើនេះជួយសម្រួលដល់ការកកស្ទះនៅលើទីផ្សាររបស់ប្រជាកសិករនៅក្នុងកំឡុងពេលវិបត្ត
ាបបានឲ្យដឹងថាបច្ចុប្បន្នផលិតផលកែច្នៃពីផ្លែឈើស្រស់ដែលកំពុងមានការគាំទ្រមាន2ប្រភេទដែលស្មើនឹង4មុខដូចជាដំណាប់ស្រស់មានផ្លែមានច្រកកែវផ្លែម្នាស់ច្រកកែវចំណែកដំណាប់ក្រៀមមានដំណាប់មៀននិងដំណាប់ស្វាយជាកញ្ចប់ផ្លែឈើដែលកែច្នៃទាំងអស់នោះត្រូវបានទទួលប្រមូលទិញពីប្រជាកសិករដែលពួកគាត់ធ្វើកសិកម្មផ្ទាល់ដូចជានៅក្នុងខេត្តបៃលិនខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យហើយជាពិសេសផ្លែតាំងងែនដែលជាផ្លែឈើខ្វះទីផ្សារនៅក្នុងកំឡុងពេលមានបញ្ហាជំងឺ COVID-19 កន្លងមកការកែច្នៃផលិតផលផ្លែឈើនេះធ្វើឲ្យប្រជាកសិករមានការងារធ្វើជាពិសេសផលិតផលផ្លែឈើមានទីផ្សារដើម្បីកាត់បន្ថយការធ្វើចំណាក់ស្រុករបស់ប្រជាកសិករនិងជួយរកទីផ្សារដល់ប្រជាកសិករផងដែរសូមជម្រាបផងដែរថាក្រុមហ៊ុនកែច្នៃផលិតផ្លែឈើវោហាជុកត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2019ដោយមូលនិធិ PUSET ហើយគម្រោងធ្វើការលើអ្នកប្រម៉ូទីងជាពិសេសជាមួយនឹងសហគ្រាសខ្នាតតូចនិងមធ្យមធ្វើយ៉ាងណាពួកគេមានលទ្ធភាពនៅក្នុងការផលិតនិងផ្សារភ្ជាប់ជាមួយនឹងទីផ្សារគម្រោងមានសកម្មភាពដូចជាការបណ្ដុះបណ្ដាលជំនាញកែច្នៃផលិតផលដែលចេញពីផ្លែឈើស្រស់ដល់កសិករដូចជាផ្លែមៀនប៉ៃលិនស្វាយម្នាស់និងផ្លែឈើផ្សេងៗទៀតញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃឆ្នាំលៀបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្អាតដូចចិត្តរីងរបស់ cosmiclubricant បច្ចេកវិទ្យាជប៉ុន